Nè mô tassa bhagavato arahato samma sambuddhassa. Nè mô tassa bhagavato arahato samma sambuddhassa. Nè mô tassa bhagavato arahato samma sambuddhassa. Sôm Namah Sakaចំពោះប្រជុំ3នៃព្រះរតនត្រ័យទាំង3មានពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយឧត្តមឧត្តមប្រសើរខ្ពង់ខ្ពស់ដល់ក្រៃលែងមួយលើសូមក្រាបថ្វាយបង្គំចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លានៃខ្ញុំពុគណាខ្ញុំបាទសូមគោរពចំពោះញាតិញោមសាធុសប្បុរសប្រុសស្រីទាំងឡាយទាំងអស់ទាំងនៅក្នុងឱកាសនេះបានឱកាសនឹងលើកពធមកសម្ដែងវែកញែកចែកជូនដល់ញាតិញោមសាធុសប្បុរសប្រុសស្រីទាំងឡាយទៀតណាអំពីបុណ្យវិសាខបូជាដើម្បីចែកជូនដល់ព្រះករុណាម្ចាស់គ្រប់ព្រះអង្គញាតិញោមស្រីប្រុសទាំងឡាយទៀតណាបាទនៅក្នុងថ្ងៃនេះទៀតគឺជាថ្ងៃអង្គារ3កើតខ្នើតខែពិសាខឆ្នាំម្សាញ់ស័ព្ទស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី29ខែមេសាគ្រិស្តសករាជ2025នៅក្នុងឱកាសថ្ងៃនេះខ្ញុំបង្គណាខ្ញុំបាទនឹងលើកបុណ្យវិសាខបូជាដើម្បីចែកជូនញាតិញោមស្រីប្រុសពុទ្ធបរិស័ទទាំងឡាយទៀតណាបាទអញ្ចឹងបុណ្យវិសាខបូជានេះញាតិញោមស្រីប្រុសពុទ្ធបរិស័ទគេធ្វើដើម្បីវិញញាតិញោមជាបុណ្យខួបហ្នឹងហើយគឺជាបុណ្យខួបមួយទៅណាធ្វើឡើងដើម្បីរំលឹកនឹកដល់នៅខត្តសម័យហ្នឹងហើយនៅខត្តសម័យសំខាន់3យ៉ាងដែលបានកើតឡើងនៅក្នុងសាសនាទេណាព្រះសក្យមុនីកោតមបរមគ្រូនៃយើងពលគឺថ្ងៃប្រសូតថ្ងៃត្រាស់ដឹងថ្ងៃបរិនិព្វានហ្នឹងហើយអញ្ចឹងលើកថ្ងៃសំខាន់មាន3ហ្នឹងដើម្បីប្រកេនព្រះករុណាម្ចាស់គ្រប់ព្រះអង្គញាតិញោមសាធុសប្បុរសប្រុសស្រីទាំងឡាយទៀតណានៅខត្តសម័យទី1ថ្ងៃដែលព្រះពោធិសត្វព្រះនាមសទ្ធត្ថៈជាដែលជាបុត្ររបស់ព្រះបាទសទ្ធោទនៈនិងព្រះនាងសិរិមហាមយាទេវីទ្រង់ប្រសូតចាក់ព្រះគរនៃព្រះវរមេតានៅក្នុងថ្ងៃសុក្រញាតិញោមណាចំណាំញាតិញោមក្នុងថ្ងៃសុក្រពេញបរមីខែពិសាខឆ្នាំចទាំងវេលាថ្ងៃត្រង់មុនពុទ្ធសករាជ80ឆ្នាំនៅក្នុងលំពីនីអូឈៀនចន្លោះក្រុងកបលភ័ណ្ឌនិងក្រុងទេវដហៈអញ្ចឹងញាតិញោមជាអ្នកកាន់ពុទ្ធសាសនាទេណាដឹងថាឲ្យទៅដល់បុណ្យវិសាខបូជាจะដឹងថាបុណ្យវិសាខបូជារំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធនឹងឯងព្រះអង្គប្រសូតនឹងហើយដូចជាខ្ញុំបកណាខ្ញុំបាទបញ្ជាក់ខាងដើមទេណានឹងហើយប្រសូតថ្ងៃសុក្រញាតិញោមចំណោថ្ងៃសុក្រហ្នឹងហើយពេញបរមីខែពិសាខែពិសាក៏ប៉ុន្តែឆ្នាំចវេលាថ្ងៃត្រង់មុនពុទ្ធសករាជ80ឆ្នាំក្នុងលំពីនីទៀតអូឈៀនណាចន្លោះក្រុងកបលភ័ណ្ឌនិងក្រុងទេវដហៈអាហ្នឹងគឺព្រះសម្មាសម្ពុទ្ធប្រសូតញាតិញោមណាព្រះសម្មាសម្ពុទ្ធប្រសូតចំណែក
นักขัตสมัยนักขัตสมัยตีปีไงได้ประโพธิสัตว์ตรงตรานั่งไงดังในจัตตาราริยสัจจะทัวคือเมียนบุญยันยมอริยสัจจะทัวคือเมียนบุญนั่งได้พระองค์ตรัสยันยมพระองค์ตรัสดังนั่งไงตีมวยตกสัจจะสมุทัยสัจจะเนโรธสัจจะเมกสัจจะที่ดาวจังจัตตาราริยสัจจะบุญนั่นคือตีมวยตกสัจจะสิกได้ตกเมียนปัดนั่งไงตีเปสมุทัยสัจจะให้น้องมาเกิดตกเมียนปัดในรถสัจจะการลดตกเมียนปัดเมียกสัจจะเพลย์ไม่โชว์ไปหรือวิธีสังน้องอดองตีลดตกเมียนปัดนักน้องทั้งไงปดเป็นบอระไมคาปิศาชนามเรากามนปดสักการายสายสปรามชนามเวลีจิตพลือกราวดาวโปติปรักนังกายเยียใส่สะปเตนั่งไงจังยันโยมปดบริษัทจะเนี่ยกันปดศาสนาจะยมบานดังนะถ้าโอ้ทั้งไงในคาตสมัยตีปีนึงพระองค์ตรัสดังนั่งไงตรัสดังเต็นนะไงปดจะนำโยมนะถึงไงปดเป็นบอระไว้คายปิศาจชนำเรากามนปดสักการายสายสปรามชนำเวลีจิตพลือกราวดามโปติปรักน้องกายาเอากายเยียใส่สะปเตนั่งไงอันนั้นคือตรัสดังประโสดตรัสดังแล้วในคาตสมัยตีใบในคาตสมัยตีใบไงได้พระสมมาสัมพุทธปองยังโจอนุปาติเสสนเปียนขนองไทยองเกียนั่งไงปิบอระไมคายปิศาชนามสังวิเลียจัดเพลือเตียนมนปดสักการายมวยทั้งไงจะลอดดาวมาเรียงถึงกูบายกรองเกาเสเนรานั่งไงบายกรองเกาเสเนราโยมนะอาศัยให้นิสมยึดโยมปดบริษัทต่างหลายบังเอาในกายจัดประกอบด้วยสถีนังปัญญากรบจุปัวนักขัตสมัยดอสำคัญต่างใบนี้ให้อะนโมตเนียเตียนนะในพลาอานิสังก็สารพอดบรรยากาศลาวของปีสนามจักรลาระบบปดบริษัทต่างหลายยึดโยมนะจังบนวิสากับโบเชียดักจมกุนาจมบ้านเลิกสังขายบาคลายมาปนัยเตียนนะอาญโยมบานดังบานยลปิโพธาเทอตุเตียงสกอลโลกโยมนะในประเทศนาก็ได้เอาแต่ยึงการพุทธศาสนาโยมโดยเชียสหรัฐอเมริกบารังก็ได้เตียนนะประเทศนาก็ได้โยมเอาแต่การพุทธศาสนานั้นเอาแต่ดอกไงได้บนเมียกับโบเชียวิสากับโบเชียสลหะโบเชียนั้นไปเชียพุทธบริษัทตูเตียงสกอลโลกโยมนะเพื่อนนั่งไงเพื่อนเป็นเลิกดอกกุลดับพระสมมาสัมพุทธพระองค์ประโสดตรัสดังปริณเปียนโยมนะจังโยมจุนำจำไว้บ้านหนองปีไงได้สำคัญโดยจีขจมปกรนาขจมบ้าเป็นเจ้าข้างดาวทาประโสดโยมนะจุนำนะจำไม่ตกเท่าไงประโสดนั่งไงพระสมมาสัมพุทธในพระโพธิสัตว์พระองค์ประโสดนั่งไงในไงโยมไงซอกเป็นบอระไมไข่เบี้ยนำนะนั่งไงไงซอกเป็นบอระไมไข่ปิศาให้จะลองไข่เบี้ยบาทนำจอเวลีไงตรังบนปดสักการายไปสับนำในขนมลงปีนี้โอเชียนจะลองกรงกับบอลพ่อนั่งกรงเทวะแต่หักนั่งไงยังจะนำอ่ะแต่ประสบไงสักเป็นบอลไม้ไข่ปิศาปตาจะนำจอยันโยมนะจะนำบานะยันโยม
នឹងហើយដល់ពេលថ្ងៃដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅសច្ចធัวណាចតរារិយសច្ចធัวនឹងឯងនៅថ្ងៃពុទ្ធនឹងហើយថ្ងៃពុទ្ធពេញបរមីខែពិសាក៏ប៉ុន្តែឆ្នាំរកាមុនពុទ្ធសករាជ45ឆ្នាំវេលាចិត្តភ្លឺនៅក្រោមដើមពោធិព្រឹក្សនឹងហើយដល់ពេលថ្ងៃដែលព្រះសម្មាសម្ពុទ្ធនឹងឯងយើងចូលអនុបាទិសេសសមណពាននៅក្នុងថ្ងៃអង្គារពេញបរមីខែពិសាឆ្នាំម្សាញ់នឹងហើយវេលាជិបភ្លឺមុនពុទ្ធសករាជមួយថ្ងៃចន្លោះដើមរាំងទាំងគូទៅណាក្បែរក្រុងកុសិនារាអញ្ចឹងដូចជាខ្ញុំបកូណាខ្ញុំបានបញ្ជាក់ខាងបញ្ជាក់យ៉ាងសង្ខេបបែបខ្លីមកប៉ុណ្ណេះនឹងបញ្ចប់អំពីថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសូតត្រាស់ដឹងបរិនិព្វានមកប៉ុណ្ណេះខ្ញុំបកូណាខ្ញុំបានសូមប្រគេនពរដល់ប្រគុណជាម្ចាស់គ្រប់ព្រះអង្គសូមឲ្យព្រះអង្គមានបច្ចុប្បន្នវក្សាយឺនយូរដើម្បីគង់លុបបញ្ជាក់ដល់ពុទ្ធបរិស័ទគ្រប់វត្តអារាមទាំងអស់មួយចំណែកទៀតជូនបុណ្យជូនកុសលដល់ញាតិញោមទាំងអស់បាសកបាសិកាកុមារាកុមារីយុវជនយុវតីបងប្រុសបងស្រីទាំងអស់ទាំងណាសូមប្រកបជួបប្រទះពុទ្ធមង្គលពរ4អាយុវណ្ណៈសុខៈពលៈសម្បត្តិ3ប្រការមនុស្សទេវតាព្រះនិព្វានទាំងណាសូមឲ្យញាតិញោមទាំងអស់អនាគតជាតិឲ្យជួបទៅព្រះច្បាស់នៅធัวឲ្យជួបទៅអ្នកល្អកុំឲ្យជួបអ្នកអាក្រក់ឲ្យតន់ព្រះសិហាមេត្រីស្រីពោធិសត្វត្រាស់ចុងក្រោយទៀតណាហើយម្យ៉ាងមួយទៀតសូមឲ្យញាតិញោមទាំងអស់រកទទួលទានមានបានកកាលវាគុំដេចតជុំសុខដុមរមនីជួបជុំស្វាមីភរិយាបត្រាបត្រីទាំងអស់ទាំងណាយ៉ាងអេចិតាំងតាំងខបមេវៈសមេឆាតោញាតិញោមស្រីប្រុសទាំងអស់ពុទ្ធបរិស័ទមហាពុទ្ធបរិស័ទទាំងណាប្រាថ្នាពុទ្ធមង្គលពរណាសម្បត្តិណាក៏សូមបានដោយសេចក្តីបងប្រាថ្នាទាំងណាកំបីគ្នាទៅជាប្រការៈដតីឡាយទាំងសូមអនុមោទនាអនុមោទនាអនុមោទនា